เรียนเรื่องพุทธก มีอ่ะบ่าวทําไรอ่ะเฮ้คอมโดทําไรทอมโอ้จอกให้ซะบ่อยอมสว่าสว่าฟ้าบ้านដាក់ចូលជាតំបន់ទេសចរនៅឆ្នាំ1961ណាហើយឆ្នាំ1963ត្រូវបានរដ្ឋាភិបាលដូចទីនោះគឺទទួលស្គាល់ថាជាតំបន់ទេសចរធម្មជាតិដល់ស្រស់ស្អាតជាងគេនៅលើនេះមានទឹកធ្លាក់ពីលើកំពង់ភ្នំហើយមានសារមន្ទីរមេបើមានសារមន្ទីរសត្វផ្សេងៗនៅលើភ្នំហ្នឹងណាអញ្ចឹងនៅនេះគឺអត់មានប្រវត្តិអីច្រើនតើតើពីប្រវត្តិតែយ៉ាងម៉េចយ៉ាងម៉េចកើតជាភ្នំអត់មានទេគឺមានតែប្រវត្តិចុះក្នុងបញ្ជីទៀតណាទាំងគណៈប្រគេនតំណងថាមុនមកដល់ត្រុកនេះហើយនៅភូមិអីភូមិអីអត់ដឹងអញ្ចឹងថានៅក្នុងភូមិណាភូមិស៊ីមបាណាស៊ីមបាភូមិស៊ីមបាស្រុកម៉ារ៉ុកស្រុកខេត្តសូឡាវេស៊ីសូឡាវេស៊ីកំពង់យ៉ាងហើយបានដាក់ទៅជាច្បាប់ជាបតិកភពជាច្បាប់របស់ជាតំបន់ទេសចរធម្មជាតិរបស់ទៀតនៅទីឆ្នាំ1963ណាគឺមានតែប៉ុណ្្នឹងទេប្រវត្តិនិយាយពីភូមិហ្នឹងជាទេសភាពដែរ